សៀវភៅនេះត្រូវបានរៀបចំឡើងយ៉ាងល្អក្នុងការជំរុញទឹកចិត្តសហគ្រិននិងជាប្រតិបមួយដើម្បីចំឡងយើងទាំងអស់គ្នាទៅកាន់គោលដៅមួយដែលជាក់លាក់ Rotha leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំ ជាកិច្ចបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកគួចផេងប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាឡើងថ្លែងចំណាប់អារម្មណ៍ចំពោះសិភៅភាពជាអ្នកមានកម្ពូលសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារបាទជាបឋមខ្ញុំបាទសូមគោរពនៅអង្គពិធីទាំងមូលសូមគោរពលោកអង្គញាបណ្ឌិតប៊ុនមនីប្រធានគណៈអធិបតីក្នុងអង្គពិធីសូមគោរពលោកហៅច័ន្ទរដ្ឋាអ្នកស្រាវជ្រាវភាពជាអ្នកដឹកនាំសូមគោរព អាដាមលោកអង្គញាលោកបណ្ឌិតអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមនៅក្នុងអង្គពិធីថ្ងៃនេះតាំងនាមឲ្យសមាគមសហគ្រិនវ័យក្មេងកម្ពុជាខ្ញុំបាទសូមចូលរួមអបអរសាទរចំពោះកម្មវិធីបတ်បង្ហាញនិងសម្ពោធសៀវភៅស្រាវជ្រាវភាពជាអ្នកមានកម្ពូលនៅក្នុងថ្ងៃនេះសៀវភៅនេះត្រូវបានរៀបចំឡើងយ៉ាងល្អ ក្នុងការជំរុញទឹកចិត្តសហគ្រិននិងជាប្រតិបមួយដើម្បីចំឡងយើងទាំងអស់គ្នាទៅកាន់គោលដៅមួយដែលជាក់លាក់ហើយបានបង្ហាញនូវភាពជោគជ័យឬឧបសគ្គរបស់អ្នកដែលបានឈានដល់ចំណុចកំពូលភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានកំពូលនៅក្នុងពិភពលោកយើងនេះយ៉ាងណាមិញ នៅពេលដែលយើងបានអានសៀវភៅនេះហើយសូមយើងទាំងអស់គ្នាយល់ប្រសិនបើយើងយល់ឃើញថាបទពិសោធន៍របស់បុគ្គលជោគជ័យទាំងនោះអាចយកមកអនុវត្តបានយើងគួរត្រូវពិចារណាជាពិសេសបន្ថែមទៀតដើម្បីកែច្នៃនៅបទពិសោធន៍ទាំងនោះឲ្យត្រូវនឹងស្ថានភាពក៏ដូចជាបរិបទក្នុង ប្រទេសយើងផងដែរមានន័យថាមិនមែនអ្វីៗទាំងអស់ដែលអនុវត្តនៅក្នុងបរិបទរបស់ប្រទេសជឿនលឿនអាចនឹងទទួលបានជោគជ័យទាំងស្រុងនៅក្នុងបរិបទប្រទេសយើងដែលជាប្រទេសស្ថិតក្នុងកម្រិតសេដ្ឋកិច្ចចំណូលមធ្យមកម្រិតទាបនៅឡើយឯអាដាមលោកអង្គញាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ ខ្ញុំក៏សូមឆ្លៀតឱកាសនេះដើម្បីណែនាំអំពីសមាគមសហគ្រិនវ័យក្មេងកម្ពុជាដែលហៅកាត់ថា YAC ផងដែរសមាគមសហគ្រិនវ័យក្មេងកម្ពុជាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 2009 ដោយសហគ្រិនវ័យក្មេងកម្ពុជាមួយក្រុមដែលមកពីវិស័យខុសគ្នាហើយចង់ក្លាយជាភ្នាក់ងារមួយក្នុងការផ្សារភ្ជាប់ សហគ្រិនវ័យក្មេងទាំងឡាយដើម្បីផ្ទេរចំណេះដឹងចំណេះធ្វើដើម្បីទទួលបានឱកាសអាជីវកម្មក្នុងប្រទេសកម្ពុជាក្នុងតំបន់អាស៊ាននិងពិភពលោកហើយបេសកកម្មសំខាន់មួយទៀតរបស់ YAC គឺត្រូវដើរតួនាទីចូលរួមមតិយោបល់ផ្នែកគោលនយោបាយដើម្បីលើកកម្ពស់ផលប្រយោជន៍សហគ្រិនវ័យក្មេងក៏ដូចជាសហគ្រាសធុនតូចនិងមធ្យម ជាមួយរាជរដ្ឋាភិបាលកម្ពុជាដៃគូអភិវឌ្ឍសភាពាណិជ្ជកម្មកម្ពុជានិងស្ថាប័ននៅក្នុងតំបន់ផងដែរដោយខ្លីៗជាទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រុមការងារអ្នកស្រាវជ្រាវសិភៅភាពជាអ្នកដឹកនាំហើយនិងភាពជាអ្នកមានកម្ពូលនេះដើម្បីជាប្រយោជន៍ដល់ការអភិវឌ្ឍធនធានមនុស្ស សហគ្រិនភាពនិងភាពជាអ្នកមានជាអ្នកដឹកនាំដើម្បីក្លាយខ្លួនជាអ្នកមានកម្ពូលទាំងអស់គ្នានិងសូមជូនពរឲ្យសៀវភៅភាពជាអ្នកមានកម្ពូលនេះទទួលបាននៅជោគជ័យយ៉ាងត្រចះត្រចង់ព្រមទាំងមានការគាំទ្រពីសំណាក់បងប្អូនប្រជាជនខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសផងដែរសូមជូនពរដល់បងប្អូនទាំងអស់ ឲ្យមានសុខភាពល្អបរិបូរណ៍ជោគជ័យលើគ្រប់ភារកិច្ច
mean so pet mongol crop crom crosa, nung clai genet mean gumpool, tang ochnea. Knyom chia chiat ha. Tang ochnea, sutte, chung clai cloon, genet mean gumpool. Dochne, present ba bong own chung clai cloon, genet mean gumpool. No pill that knyom rob dal bay, some strike tam knyom, tang ochnea. Ta, knyom genet mean gumpool. Moi, pee, bay. Khnyom chi neak mien kampul. Lo na. Som krauk cho lang teang ok khnia. Nang sraik oi ban khlang khlang ma dong tiet. Na pe da khnyom rob dal bay. Tha khnyom chi neak mien kampul. Muay, pi, bay. Khnyom chi neak mien kampul. Pat chi lo na. Som som ruo ee ya bat. Nang som. ឲ្យបានដូចបំណងប្រាថ្នាទាំងអស់គ្នាសូមអរគុណនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការស្លាញ់ចំណាប់អារម្មណ៍គាំទ្រចំពោះសិភើភាពជាអ្នកមានកម្ពុជាដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពុជាសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ